មួយចាន5រៀលមួយចាន5រៀលណាបងប្អូនកុំឲ្យថាមានតែប្រហឺប្រងនេះក្តាំយៈអីអត់ទេមួយចាន5រៀលបងប្អូនលៀសយៈអាំងនេះអាហ្នឹងហៅលៀសយៈហើយររស់ហ្មងនៅក្នុងអាងហ៎បងប្អូនអាហ្នឹងមួយចានតែ5ដុល្លារណាកន្លះគីឡូ9ដុល្លារហើយនិយាយមែនអាលៀសនោះជាតិហ្មងពេលអាំងទៅគឺវាត្រូវគ្រឿងមួយអារបស់អាំងអញ្ចឹងជាតិមែនតើសាច់វាអត់ឆ្អាបទេហើយឲ្យផ្អែមផ្អែមសិតតែយើងបាច់ជ្រលក់ទឹកជ្រលក់ក៏ឆ្ងាញ់ដែរចង់អាំងធម្មតាក៏បានអាំងលើខ្ទឹមសៃដេញអញ្ចឹងក៏បានដែរហើយអានេះគឺស៊ុបគល់ខៃចង់ញ៉ាំស៊ុបគល់ខៃក៏បានឆាអំពិលទុំឆាប៊ឺហិលអីក៏បានដែរលៀសហ្នឹងនិយាយទៅវាជាតិហ្មងអាលៀសហ្នឹងយកទៅចំហុយធម្មតាក៏ឆ្ងាញ់ដែរនិយាយទៅសាច់វាហ្នឹងស្ទើរតែមិនបាច់ជ្រលក់ទឹកជ្រលក់ហ្មងវាជាតិស្រាប់នៅក្នុងសាច់ហ្នឹងហើយអានេះគឺលៀសក្រហមបងប្អូនលៀសក្រហមហ្នឹងខាងក្នុងវាហ្នឹងពណ៌ក្រហមចេះហើយនេះយកទៅអាំងដែរជ្រលក់មួយអំបិលម្រេចអូយាយមែនជាតិសាហាវញ៉ាំមួយបាយទាំងអស់3 4កោហ្មងហើយអូសេ seafood ចូលចិត្តលក់អារបស់ច្រឡៃច្រឡៃប្លែកប្លែកហ្នឹងហើយសំខាន់ឆ្ងាញ់ហើយតម្លៃធូរទៀតហើយសំខាន់ណារូរូឲ្យមួយចានតែ5ដុល្លារណាបងប្អូនអាលីយ៉ានិងលាក្រហមតម្លៃដូចគ្នាមួយចាន5ដុល្លារកន្លះគីឡូ9ដុល្លារ free ធ្វើម្ហូបហើយសំខាន់គឺរបស់រស់រស់នៅក្នុងអាងតែម្ដងមិនមែនកប់តកកស្រស់ចង់បានគ្រឿងសមុទ្រប្លែកច្រឡៃឆ្ងាញ់តម្លៃធូរមាននៅអូស័យ seafood។